កាលពីវីដេអូមុននេះខ្ញុំបាននិយាយអំពីជំនឿបង្កើតជាហេតុការណ៍ពិតជំនឿគឺធ្វើអ្នកទៅជាបែបហ្នឹងអ្នកគិតយ៉ាងម៉េចអ្នកទៅជាបែបហ្នឹងច្បាប់នៃការរំពឹងទុកដែលដំណើរការទៅលើជីវិតអ្វីដែលអ្នករំពឹងទុកដោយអារម្មណ៍ដិតដាមវាមានទំនោរភាគរយខ្ពស់មែនទែននៅក្នុងការคลายទៅជាការពិតសម្រាប់អ្នកក៏ប៉ុន្តែអត្ថបទនៅក្នុងថ្ងៃនេះខ្ញុំនឹងនិយាយអំពីបុគ្គលិកលក្ខណៈស្រុតទាញបុគ្គលិកលក្ខណៈដែលធ្វើអ្នកមានជាអ្នកនៅក្នុងគ្រាបច្ចុប្បន្ននេះឯងខ្ញុំចង់និយាយថាបុគ្គលិកលក្ខណៈរបស់អ្នកគឺជាអ្វីមួយដែលវាមានឥទ្ធិពលដោយផ្ទាល់ទៅលើអ្វីអ្វីដែលអ្នកទទួលបានកាលពីអត្ថបទមុននោះខ្ញុំក៏បានរំលឹកបញ្ចូលអំពីច្បាប់នៃភាពស័ក្តិសមដែរខ្ញុំបានលើកឧទាហរណ៍អំពីបុគ្គលមួយចំនួនដែលទទួលបានអ្វីដែលស័ក្តិសមទៅនឹងផ្នត់គំនិតរបស់គេខ្លាំងមែនទែននៅក្នុងពេលដែលបុគ្គលមួយក្រុមទៀតទទួលបានអ្វីដែលស័ក្តិសមនៅក្នុងជីវិតរបស់គេដែរតែក្នុងន័យខកចិត្តទៅវិញដូចជាឧទាហរណ៍ថាគេតែងតែនិយាយជាមួយខ្លួនឯងថាខ្ញុំជាមនុស្សមិនល្អខ្ញុំបានតែប៉ុណ្ណឹងខ្ញុំសមនឹងមនុស្សអញ្ចឹងជាដើមវាគឺជាហេតុផលដែលថាហេតុអ្វីបានជានៅក្នុងជីវិតរបស់គេគឺគេតាក់ទាញបានតែមនុស្សបែបនោះខ្ញុំចង់ឲ្យអ្នកចាំថាបុគ្គលិកលក្ខណៈរបស់អ្នកគឺវាពិតជាមានឥទ្ធិពលយ៉ាងសម្បើមដោយផ្ទាល់ទៅលើអ្វីអ្វីដែលអ្នកទទួលបានឬក៏យើងនិយាយនៅក្នុងន័យរង្គាដែលសាមញ្ញថារបស់ភាគច្រើនដែលអ្នកមាននៅពេលហ្នឹងនៅពេលឥឡូវហ្នឹងគឺត្រូវបានស្រូបទាញមកដោយសារតែបុគ្គលិកលក្ខណៈរបស់អ្នកនោះហើយដែលបុគ្គលិកលក្ខណៈដែលយើងនិយាយគឺយើងសំដៅទៅលើអេរិយាបទប្រចាំថ្ងៃទម្លាប់ធំទម្លាប់តូចផ្នត់គំនិតវិជ្ជមានផ្នត់គំនិតអវិជ្ជមានស្អីទាំងអស់ហ្នឹងដែលវាបន្សាំគ្នាទៅជាបុគ្គលិកលក្ខណៈទៅជាអត្តសញ្ញាណមួយទៅជាភាព unique មួយដែលគេគ្រប់គ្នាស្គាល់ថាជា Mr. Brown ជា Mr. Blue ជាអីចឹងទៅគ្រាន់តែឃើញដំណើរដំណងម៉ូតសក់ការស្លៀកពាក់អីហ្នឹងគឺគេសម្គាល់ថាវាគឺជា Mr. Brown ដែលមានលក្ខណៈទៅតាមរបៀបបែបផែនរបស់ខ្លួនឯងចឹងទៅដូច្នេះបើអ្នកចង់បានច្រើនជាងអ្វីដែលអ្នកកំពុងតែមានចូលធ្វើខ្លួនឯងឲ្យធំជាងនេះទៅនៅក្នុងចំណុចនេះគឺខ្ញុំចង់ឲ្យអ្នកផ្ដោតអារម្មណ៍ឲ្យបានមែនទែនត្បិតអីថាវាគឺជាចំណុចដែលអ្នកគួរតែយកចិត្តទុកដាក់ពុំដូច្នោះទេអ្នកក៏នឹងធ្លាក់នៅក្នុងផ្នត់គំនិតមួយទៀតដែលគេនិយាយថាបើអ្នកមិនព្រមផ្លាស់ប្ដូរបច្ចុប្បន្នភាពរបស់អ្នកចេញទេអ្នកនឹងទទួលបានផលដដែលដដែលផលបែបហ្នឹងគឺបែបអរលថ្ងៃនឹងលោហូតអញ្ចឹងទៅប្រាក់ចំណូលរបស់អ្នកគឺវាមិនអាចកើនលើសច្រើនទេពីកម្រិតនៃការអភិវឌ្ឍខ្លួននៅក្នុងទស្សនវិជ្ជាមួយចំនួនវាក៏អាចកាត់ឡើងដោយចៃដន្យដែរអាចคล้ายទៅជាអ្នកមាននៅក្នុងមួយប្រពៃភ្នែកដោយសារតែលោកដីឬក៏ត្រីឆ្នោតអីចឹងទៅក៏ប៉ុន្តែនៅពេលអ្នកមិនបានខិតខំផ្នែកគំនិត IQ ផ្នែកហេរ៉ាញ់វត្ថុរបស់អ្នកឲ្យប្រសើរទេទៅលើទំនួលខុសត្រូវទៅលើរឿងលុយទៅលើរឿងកាក់ទេប្រាក់នោះវាក៏នឹងថមថយវិញបន្តិចម្ដងបន្តិចម្ដងអ្នករស់នេះក៏បានធ្លាប់ឮដែរអំពីសិទ្ធី billionaire មិនត្រឹមតែជា millionaire ទេបិលណែតែទីមផតក៏ខ្លាយទៅជាមនុស្សដែល broke ដាច់លុយរួមទៅតាមសម្ចាប់ផ្ទះអីជាដើមត្បិតតេតិនទៅនឹង IQ ផ្នែកហិរញ្ញវត្ថុផ្នែកគំនិតតេតិនទៅនឹងការគ្រប់គ្រងលុយជាដើមដូចជាពាក្យមួយគេនិយាយថាបើសិនជាអ្នកយកលុយចំនួន1លានដុល្លារអ្នកនឹងខ្លាយទៅជាអ្នកមានមួយរំពេចសិទ្ធិប្រាក់លានក៏ប៉ុន្តែបើអ្នកយកលុយជំនាញពិភពលោកទាំងអស់ហ្នឹងយកទៅចែកឲ្យប្រជាជនម្នាក់ៗនៅជំនាញពិភពលោក
ដោយចំនួនស្មើស្មើគ្នាហើយមិនយូរទេលុយទាំងអស់នោះក៏នឹងត្រឡប់ទៅកាន់ប្រភពដើមរបស់វាវិញចេះជាមិនខានត្បិតលុយវាមានផ្លូវដើររបស់លុយគេហៅយើងហៅថា cash flow ដែល Robert Kiyosaki ក៏តែងតែនិយាយជាទូទៅទូឯងដូច្នេះហើយយើងអាចទាញសមត្ថកម្មមួយថាវាមិនស្រួលទេដើម្បីថែរក្សាទ្រព្យសម្បត្តិដែលយើងរកបានដោយមិនឆ្លងកាត់នៃការអភិវឌ្ឍខ្លួននោះអញ្ចឹងតទៅនេះយើងនឹងសិក្សាអំពីការអភិវឌ្ឍខ្លួនដែលវាជួយឲ្យជីវិតរបស់យើងប្រសើរជាងមុនក៏ដូចជាគុណតម្លៃដែលយើងផ្ដល់ទៅកាន់ទីផ្សារជីវិតរបស់យើងមានតម្លៃប៉ុណ្ណាគឺវាអាស្រ័យទៅលើគុណតម្លៃដែលយើងផ្ដល់ទៅហើយមធ្យោបាយតែមួយគត់ដើម្បីធ្វើឲ្យអ្វីៗប្រសើរឡើងសម្រាប់យើងទាំងអស់គ្នាគឺត្រូវធ្វើខ្លួនឯងឲ្យប្រសើរឡើងជាងមុន The only way to get better and better for you is when you get better នេះគឺជាបំណងមួយដែលល្អដែលជីមរ៉ុនគាត់បានទូន្មានយើងតាមរយៈវីដេអូសិក្ខាសាលារបស់គាត់តាំងតពីឆ្នាំ1990ជាងអញ្ចឹងនៅក្នុងកិច្ចបន្ទាប់នេះយើងក៏នឹងសិក្សាអំពីបុគ្គលដែលមានការអភិវឌ្ឍនៃចិត្តគំនិតបន្ថែមលើពីស្ថានភាពបច្ចុប្បន្នរបស់ខ្លួនហើយគេធ្វើឲ្យជីវិតរបស់គេក៏ប្រសើរឡើងនៅក្នុងផ្នែកជាច្រើនរួមទាំងផ្នែកហិរញ្ញវត្ថុក៏ដូចជាភាពស្ដុកស្ដម្ភផងដែរអត្ថប្រយោជន៍ដ៏សំខាន់នៅក្នុងការមានកម្លាំងជំរុញដែលធ្វើឲ្យអ្នកកាន់តែអភិវឌ្ឍខ្លួនកាន់តែប្រសើរមានករណីសិក្សាអំពីនារីវ័យចំណាស់ម្នាក់ដែលកំពុងតែរុញរទេះនៅក្នុងហាងទំនិញនៅក្នុងទីក្រុងគាត់កំពុងតែខ្ជិលខ្ជិលពេលវេលារបស់គាត់ដែលមិនដឹងខ្លួនគាត់ដើរពីចន់មួយទៅចន់មួយដោយពុំមានណាខ្វល់ខ្វាយនឹងគាត់តតែសោះបុគ្គលិកលក់គ្រប់គ្នាមើលឃើញថាគាត់គឺជាអ្នកដើរមើលពុំមែនជាអ្នកដើរទិញទេនៅពេលដែលស្ត្រីចំណាស់ដើរមកដល់កន្លែងដែលខ្លួនត្រូវទទួលខុសត្រូវពួកគេក៏ធ្វើជាបែរមុខចេញមិនខ្វល់ខ្វាយមិនរវល់រវល់ទៅនឹងស្ត្រីចំណាស់នោះតតែសោះតើការបែរមុខចេញនេះធ្វើឲ្យធុរកិច្ចខាតបង់ប៉ុណ្ណាទៅទីបំផុតស្ត្រីចំណាស់នោះក៏បានមកដល់កន្លែងដែលបុគ្គលិកកំណោះម្នាក់ទទួលមើលខុសត្រូវគេក៏អោនគោរពគាត់យ៉ាងសុភាពហើយក៏បានសួរថាតើចង់ឲ្យខ្ញុំជួយអ្វីដែរទេស្ត្រីនោះតបថាអត់ទេខ្ញុំគ្រាន់តែដើរដើរទៅរងចាំឲ្យភ្លៀងរាំងនិងអោតត្រឡប់ទៅផ្ទះប៉ុណ្ណោះបានលោកស្រីអញ្ជើញតាមសម្រួលបុគ្គលិកកំឡោះនោះក៏បានពោលយ៉ាងសុភាពសូមអញ្ជើញអង្គុយសិនក៏បានដែរថាហើយគេក៏បានយកកៅអីឲ្យគាត់មកអង្គុយដោយមិនចាំឲ្យគាត់ឆ្លើយតបអ្វីទាំងអស់នៅពេលដែលភ្លៀងរាំងទៅគេក៏បានចូលទៅគ្រាស្ត្រីចំណាស់នោះជូនគាត់ទៅអង្គុយបន្ទាប់មកក៏បានជូនគាត់ទៅដល់មាត់ទ្វារនៃច្រកចេញទៅផ្ទះវិញហើយបកដៃជូនពោជាការលាគ្នាស្រីចំណាស់ក៏បានចាក់ចេញទៅព្រមជាមួយនឹងនាមប័ណ្ណរបស់អ្នកកំឡោះប្រមាណខែក៏បានកន្លងផុតទៅម្ចាស់ហាងក៏បានទទួលសម្បត្តិឲ្យសុំបញ្ជូនអ្នកលក់កំឡោះម្នាក់នោះនៅឯស្កុតឡែនដើម្បីទទួលការបញ្ជាទិញគ្រឿងសង្ហារឹមតុបតែងផ្ទះដ៏ធំសម្បើមម្ចាស់ហាងក៏បានសរសេរសំបុត្រឆ្លើយតបទៅវិញដើម្បីសុំទោសព្រោះកំឡោះម្នាក់នោះមិនបានធ្វើការនៅផ្នែកលក់គ្រឿងសង្ហារឹមតុបតែងផ្ទះទៀតទេតែគេបានអធិប្បាយថានឹងបញ្ជូនអ្នកជំនាញទៅចាត់ចែងកិច្ចការនេះជូនទៅដល់ស្ត្រីចំណាស់នោះមានសបុតឆ្លើយតបវិញទៀតថានឹងគ្មានអ្នកណាអាចធ្វើបានទេលើកលែងតែអ្នកកំឡោះនោះប៉ុណ្ណោះនៅលើសំបុតចុះហត្ថលេខាគឺឈ្មោះ Andrew Carnegie ហើយផ្ទះដែលត្រូវការគ្រឿងសង្ហារឹមតុបតែង
គឺជាភូមិគ្រឹះដ៏ស្កឹមស្កៃនៅក្នុងប្រទេសស្កតឡែនរីឯស្រីចំណាស់ម្នាក់នោះគឺជាម្ដាយរបស់ Andrew Carnegie នោះឯងអ្នកកំឡោះនោះត្រូវបានបញ្ជូនទៅកាន់ទីក្រុង Scotland គេក៏បានទទួលការបញ្ជាទិញគ្រឿងសង្ហារឹមជាច្រើនឈុតច្រើនម៉ឺនសែនដុល្លារមែនទែនដើម្បីតុបតែងភូមិគ្រឹះដ៏ស៊ីវិល័យមួយនោះរួមទាំងភាពជាភិហុននៅក្នុងហាងនោះថែមទៀតផងក្រោយមករូបគេក៏បានក្លាយទៅជាម្ចាស់ភាគលាភពាក់កណ្ដាលរបស់ហាងនោះទៀតការពិតគឺជាការចាយទៅលើការបន្ថែមឬការអភិវឌ្ឍខ្លួនយកចិត្តទុកដាក់លើពីសមត្ថភាពបច្ចុប្បន្នរបស់ខ្លួនបើសិនជាអ្នកជាអ្នកផ្ដល់សេវាកម្មទៅឲ្យអតិថិជនអ្នកត្រូវតែសួរខ្លួនឯងឲ្យបានរាល់ថ្ងៃឲ្យបានរាល់ព្រឹកថាតើខ្ញុំត្រូវបន្ថែមលក្ខណៈពិសេសអ្វីទៅលើ product ទៅលើ service របស់ខ្ញុំដើម្បីឲ្យអតិថិជនកាន់តែរីករាយជាមួយនឹងវាការណៃសិក្សានេះគឺគ្រាន់តែចង់បញ្ជាក់អំពីអត្ថន័យដែលថាប្រាក់ចំណូលគឺវាមិនអាចកើនលើសពីកម្រិតនៃការអភិវឌ្ឍសមត្ថភាពរបស់អ្នកទេចំណូលរបស់អ្នកកើនជាងមុនជីវិតរបស់អ្នកប្រសើរជាងមុនគឺនៅពេលណាដែលអ្នកខិតខំអភិវឌ្ឍចិត្តគំនិតរបស់អ្នកឲ្យប្រសើរជាងមុនប៉ុណ្ណោះករណីមួយទៀតកាលពីពេលច្រើនឆ្នាំកន្លងផុតទៅស្ថាបនិកទស្សនាវដ្តី Golden Rule បានទទួលការអញ្ជើញឲ្យទៅថ្លែងសន្ទរកថានៅសាលា Palmerនៃទីក្រុង Davenport រដ្ឋ Idaho គាត់ទទួលបានការអញ្ជើញដោយសារតែតម្លៃខ្លួនទៅតាមប្រក្រតីគឺ100ដុល្លារនឹងចាយវាយនៅក្នុងការធ្វើដំណើរដែល100ដុល្លារនៅក្នុងសម័យកាលនោះរាប់ថាជាតម្លៃខ្លួនដ៏ថ្លៃមួយសម្រាប់កម្មវិធីធ្វើបទបង្ហាញយ៉ាងដូច្នេះនៅកំឡុងពេលស្ថិតនៅឯវិទ្យាល័យមួយនោះគាត់ក៏បានប្រមូលព័ត៌មានផ្នែកនិពន្ធបានយ៉ាងច្រើនសម្រាប់ទស្សនាវដ្តីរបស់គាត់ក្រោយពីគាត់និយាយចប់ហើយក៏បានត្រៀមខ្លួនត្រឡប់ទៅកាន់ Chicago វិញគាត់ក៏បានទទួលដំណឹងឲ្យយកលុយខិតបើកប្រាក់និងទទួលយកសាច់របស់គាត់គាត់បដិសេធមិនទទួលយកប្រាក់អ្វីទាំងអស់ទាំងដែលសម្រាប់ថ្លៃនិយាយឬក៏ថ្លៃចាយវាយនៅក្នុងការធ្វើដំណើរដោយគាត់ព្យាយាមបញ្យល់ថាខ្លួនបានទទួលការចំណាយយ៉ាងស័ក្តិសមណាស់ទៅហើយគឺព័ត៌មានដែលគាត់ប្រមូលបានដើម្បីយកទៅចុះនៅក្នុងទស្សនាវដ្តីរបស់គាត់គាត់ក៏បានឡើងរថភ្លើងត្រឡប់ទៅ Chicago វិញទាំងដែលមានអារម្មណ៍ថាបានទទួលកម្រៃដ៏ល្អហើយហើយសម្រាប់ការធ្វើដំណើរទៅចែករំលែកនៅក្នុងថ្ងៃនេះសប្តាហ៍បន្តគាត់ក៏បានទទួលការអញ្ជើញបញ្ជាទិញទស្សនាវដ្តីនៅក្នុងចំនួនដ៏ច្រើនមែនទែនរហូតចុងសប្តាហ៍ប្រាប់គាត់ដែលទទួលការបញ្ជាទិញនោះគឺមានរហូតដល់ 6,000 ដុល្លារសហរដ្ឋអាមេរិកណោះដែលចាត់ទុកថាជាទឹកលុយដ៏ច្រើនសម្បើមែនទែនហើយសម្បត្តិមួយច្បាប់ទៀតពីសាស្ត្រាចារ្យ Palmer ដែលជាអ្នកអធិប្បាយការបញ្ជាទិញនេះគឺមកតែពីពួកនិស្សិតនិងបណ្ណាធិការដែលគាត់បានបដិសេធមិនទទួលប្រាក់ដែលគាត់ធ្វើកិច្ចសន្យាថានឹងទទួលហើយនោះនេះគឺជារឿងល្អមែនទែនដែលកើតចេញពីការផ្ដល់សេវាកម្មដ៏ល្អពោលគឺអភិវឌ្ឍចិត្តគំនិតនៅក្នុងផ្លូវដ៏ល្អជាមួយនឹងបុគ្គលដទៃនៅកំឡុងពេល2ឆ្នាំសិស្សដែលបញ្ចប់ការសិក្សាពីសាលា Palmer ក៏បានផ្ញើលិខិតបញ្ជាទិញទស្សនាវដ្តី Golden Rule បន្តជាច្រើនច្រើនទៀតដែលទឹកលុយនេះធ្វើឲ្យគាត់រកចំណូលកើនរហូតទៅដល់ 50,000 ដុល្លារសហរដ្ឋអាមេរិករាប់ថាជាចំនួនដ៏ច្រើនមែនទែនវាគឺជារឿងរ៉ាវដែលគួររំភើបរហូតត្រូវបានគេនិយាយតគ្នាក៏ដូចជាបានចុះផ្សាយនៅក្នុងអត្ថបទកាសែតហើយនឹងទស្សនាវដ្តីដែលលោកដាច់ទូទាំងពិភពលោកអំពីភាសាផ្សេងៗជាច្រើនហើយទស្សនាវដ្តីរបស់គាត់
ក៏កាន់តែទទួលបាននៅប្រជាប្រិយភាពការបញ្ជាទិញពីមនុស្សជាច្រើនសម្បើមផងដែរការផ្ដល់តម្លៃសេវាកម្ម100ដុល្លារដោយមិនទទួលយកប្រាក់កម្រៃអ្វីបន្ថែមគឺធ្វើឲ្យបណ្ណាធិការនេះចាប់ផ្ដើមទទួលផលស្របច្បាប់ទៅតាមច្បាប់នៃអ្វីដែលហៅថាការចេះត្រឡប់កាន់តែច្រើនឡើងច្រើនឡើងជាលំដាប់គេមានច្បាប់មួយគេហៅថា Law of Increasing Return វាធ្វើឲ្យគាត់ទទួលបានកាន់តែល្អដោយគាត់គ្រាន់តែបើកចិត្តទទួលថាគាត់យកថ្លៃចាយវាធ្វើដំណើរនឹងមិនទៀមទាប្រាក់បន្ថែមច្រើនអីទេពីការទៅថ្លែងសន្តិកថាចំពោះនិស្សិតនៅក្នុងពេលនោះផ្ទុយទៅវិញវាជួយគាត់ទទួលបានការជឿនៅទស្សនៈបដិរបស់គាត់យ៉ាងច្រើនសម្បើមមែនទែន នេះគេហៅថាជាផ្នែកមួយនៃការដោះខាត់នៅចិត្តគំនិតនោះហើយដែលធ្វើឲ្យគាត់ទទួលបានលទ្ធផលដ៏ល្អប្រសើរនៅក្នុងជីវិតក៏ប៉ុន្តែតើវានឹងមានអ្វីផ្ទុយទៅបើសិនជាគាត់មិនអនុវត្តនៅកិច្ចខិតខំប្រឹងប្រែងដើម្បីអភិវឌ្ឍនៅចិត្តគំនិតរបស់ខ្លួនឲ្យបានល្អអញ្ចឹងយើងនឹងសិក្សាអំពីករណីផ្ទុយពីករណីដែលខ្ញុំបានរៀបរាប់មកនេះគឺសិតតែតន្ទឹងការបើកចិត្តផ្ដល់សេវាកម្មការបើកចិត្តអភិវឌ្ឍខ្លួនមិនឆ្មើងឆ្មៃចំពោះមនុស្សដែលនៅជុំវិញកាលពីរសៀលថ្ងៃមួយមានភ្លៀងធ្លាក់ជាខ្លាំងអ្នកលក់រថយន្តម្នាក់កំពុងតែអង្គុយទៅនឹងតុធ្វើការរបស់ខ្លួននៅក្នុង showroom មួយនៃហាងលក់រថយន្តនៅកណ្ដាលទីក្រុងញូវយ៉កដែលមានតម្លៃថ្លៃថ្លៃដាក់តាំងបង្ហាញជាច្រើនគ្រឿងមែនទែនទ្វារបន្ទប់ក៏បានបើកឡើងបរិសម្នាក់ដើរចូលមកកាន់ឆេះច្រត់នៅក្នុងដំណើរយ៉ាងស្វាហាប់ណាស់ដែរអ្នកលក់ម្នាក់នោះងើបមុខពីកាសែតច្បាស់ពេលរសៀលដែលកំពុងតែអានរួចក៏បានសម្លឹងមើលទៅឃើញអ្នកដារាចូលមកក៏គេដឹងភ្លាមថាបុគ្គលម្នាក់នេះគឺមកពីកន្លែងណាកន្លែងណាមិនដឹងទេផែជាគ្មានលទ្ធភាពទិញរថយន្តដែលមានតម្លៃថ្លៃទេហើយក៏ក្រំតែចូលមកលេងដើម្បីជ្រុកភ្លៀងអីចឹងទៅដល់ពេលអញ្ចឹងទៅអ្នកលក់នោះគឺមិនបានខ្វល់ខ្វាយទៅក្នុងការធ្វើបដិសន្ធារកិច្ចទទួលគាត់នៅក្នុងនាមជាភ្ញៀវទេដោយទុកឲ្យគាត់នៅមើលតែឯងគេមិនបានសួរនាំអីចឹងទៅហើយគេក៏បន្តអានកាសែតនៅលើតុរបស់គេដោយមិនព្រមងើបមកស្វាគមន៍សួស្តីអីទេបរិការធ្វើច្រត់នោះក៏បានដើរចូលនៅក្នុង showroom ហើយក៏បានសម្លឹងមើលរថយន្តមួយគ្រឿងហើយមួយគ្រឿងទៀតដែលអារម្មណ៍ចាប់ចិត្តត្បិតវ័យច្រើនតិចមែនតែគាត់គឺជាមនុស្សដែលស្រឡាញ់ឡានមែនទែនទីបំផុតគេក៏បានដើរទៅរកអ្នកលក់ដែលកំពុងតែអានកាសែតជាមួយនឹងឈើច្រត់រួចក៏បានសួរតម្លៃរថយន្ត3គ្រឿងដែលបានដាក់តាំងនៅទីនោះអ្នកលក់ក៏បានប្រាប់តម្លៃដោយមិនខ្ចីងើបមុខលោកតានោះថែមទៀតហើយប្រាប់តម្លៃឲ្យគេក៏អានកាសែតធ្វើមិនដឹងចឹងដែរបរិការចិញ្ចឹមក៏បានដើរត្រឡប់រថយន្តទាំង3គ្រឿងដែលគេបានមើលនោះម្ដងហើយម្ដងទៀតរួចគាត់ក៏បានតតកង់រថយន្តមួយជើងសាកមើលហើយក៏បានត្រឡប់មកកន្លែងបរិសដែលកំពុងតែអង្គុយអានកាសែតនោះវិញព្រមទាំងនិយាយថាចុះបើខ្ញុំចង់ដឹងថាតើគួរទិញអាមួយនេះឬក៏អាមួយនោះឬក៏គួរទិញទាំង3បរិសដែលកំពុងតែរវល់អានកាសែតក៏បានញញឹមតបទាំងចំអកឡកលើយថាដូចតែខ្ញុំគិតមិនខុសមែនបើកាន់ជាច្រត់ក៏បាននិយាយថាមិនវិញគិតមិនវិញខ្ញុំនឹកឃើញហើយខ្ញុំយកអាមួយនេះចោះស្អែកសូមលោកជួយបញ្ជូនរថយន្តកង់ពណ៌លឿងនោះទៅផ្ទះខ្ញុំចោះម្យ៉ាងទៀតមុននេះតើលោកប្រាប់ថាថ្លៃរថយន្តហ្នឹងវាមានតម្លៃប៉ុន្មានទៅបរិសនោះក៏បានទាញសភើស្អែកចេញមកសរសេរលេខចូលកង់ហុចឲ្យទៅអ្នកលក់ម្នាក់នោះរួចក៏បានដើរចេញទៅនៅពេលដែលឃើញឈ្មោះរបស់អ្នកទិញនៅលើស្អែកទឹកមុខរបស់បុរសដែលជាអ្នកលក់ក៏ប្រែទៅជាស្លេកស្លាំងសម្បើមមែនទែនបុរសដែលសរសេរស្អែកនោះឈ្មោះថា
Henry Penvenis ដែលជាអ្នកលក់នោះក៏បានដឹងដែរថាបើខ្លួនក្រោកចេញពីកៅអីមុននេះបន្តិចទទួលបដិសន្ធារកិច្ចដោយអារម្មណ៍រីករាយស្វាគមន៍ខ្លួននឹងរត់លក់រថយន្តអស់ដាច់ទាំង3គ្រឿងជាមិនខានទេដូច្នេះហើយជាសមត្ថកម្មមួយដែលយើងបានថាការមិនអភិវឌ្ឍខ្លួនឲ្យលើសពីកម្រិតបច្ចុប្បន្នរបស់ខ្លួនការមិនយកចិត្តទុកដាក់ចំពោះមនុស្សជុំវិញការមិនព្យាយាមផ្ដល់គុណតម្លៃសេវាកម្មល្អគឺធ្វើឲ្យគេខាតបង់យ៉ាងសម្បើមនៅក្នុងន័យធុរកិច្ចគឺខាតបង់សេវាកម្មការលក់ខាតបង់លុយកាក់ហើយក៏ក្លាយទៅជារឿងមួយដែលវាហួសពេកណាស់ទៅហើយត្បិតអតិថិជនគឺបានសម្រេចចិត្តរួចទៅហើយដូច្នេះបុគ្គលដែលមិនយកចិត្តទុកដាក់បុគ្គលដែលខ្ជិលច្រអូសបុគ្គលដែលមិនខិតខំអភិវឌ្ឍខ្លួនគេមិនសូវផ្ដល់តម្លៃទៅលើការបម្រើសេវាកម្មដ៏ល្អទេមនុស្សជាច្រើនគឺស្ថិតនៅក្នុងរបៀបនេះឯងយើងអាចនិយាយបានថាលើសពី 50% នៃបុគ្គលដែលបម្រើសេវាកម្មជាទូទៅនោះដោយមិនដឹងសោះថាហេតុអ្វីទើបគេមិនអាចបន្សាំភាពស្ដុកស្ដម្ភទឹកចិត្តស្ដុកស្ដម្ភចូលមកឲ្យខ្លួនឯងបានត្បិតចិត្តគំនិតរបស់គេគឺពោពេញទៅដោយរឿងអវិជ្ជមានចូលចិត្តវាយតម្លៃមនុស្សជុំវិញដោយសម្បកក្រៅករណីសិក្សាមួយទៀតដែលគេបាននិយាយថាកាលពីយូរណាស់ទៅហើយទូរថភ្លើងផ្ទាល់ខ្លួនរបស់ Charles Schwab ត្រូវបានគេអូសទៅដាក់នៅក្បែររោងចក្រដៃថៃរបស់គាត់នៅ Pennsylvania ជាព្រឹកប្រហៀមដែលត្រជាក់មែនទែននៅខណៈពេលដែលចោះពីទូរថភ្លើងគាត់ក៏បានទៅជួបនឹងយុវជនម្នាក់ដែលមានសិភៅកត់ត្រាអសកាត់ខ្លីៗនៅក្នុងដៃហើយក៏បាននិយាយថាខ្លួនគឺជាអ្នកកត់លេខនៃទីស្នាក់ការកណ្ដាលរបស់ក្រុមហ៊ុនដៃថៃហើយគេក៏បានចោះទៅកន្លែងទូរថភ្លើងនោះដើម្បីធ្វើការពិនិត្យមើលថាតើច្បាប់ត្រូវការសរសេរសម្បត្តិឬក៏ត្រូវផ្ញើទូរលេខអ្វីពិសេសដែរទេអ្នកណាប្រាប់ឯងឲ្យមកជួយខ្ញុំឆ្លើយច្បាប់បានសួរបរិយាដែលជាបុគ្គលិកនោះក៏បានតបថាអត់មានអ្នកណាប្រាប់ទេបាទខ្ញុំឃើញលោកទូរស័ព្ទប្រាប់ថាលោកជិតមកដល់ដូច្នេះហើយខ្ញុំក៏មកទីនេះដើម្បីជួបលោកទៅក្រែងគិតថាលោកមានអ្វីឲ្យខ្ញុំជួយឬក៏គ្មានអ្វីចង់ពឹងពាក់ខ្ញុំជាដើមគិតមើលទៅចុះគេមកទីនេះដោយក្រន់តែសង្ឃឹមថាខ្លួននឹងអាចជួយអ្វីបានខ្លះដែលជាការធ្វើដោយមិនទទួលបាននូវផលកម្រៃអ្វីបន្ថែមហើយគេក៏បានចាប់ផ្ដើមដោយខ្លួនឯងគ្មានអ្នកណាមកចង្អុលបង្ហាញឬក៏មកបញ្ជាឲ្យគេធ្វើទេបើយើងនិយាយអំពីទស្សនវិជ្ជាជាអ្នកគ្រប់គ្រងយើងគឺចង់បាននូវបុគ្គលប្រភេទនេះគឺបុគ្គលិកដែលមានចិត្តគំនិតបុគ្គលិកដែលរស់រវើកធ្វើអីគឺមិនចាំតល់តែគេទៅកេះទៅប្រាប់ទៅប្រែអីចឹងទៅឆាច្បាប់ក៏បានអរគុណទៅដល់គេយ៉ាងសុភាពដែលមកជួយជឿឆ្អើលគាត់ក៏បាននិយាយថាมันមានការចាំបាច់អីដែលខ្ញុំត្រូវគេពឹងពាក់ឯងទេក្រោយពីគាត់ឈ្មោះយុវជននោះຕົកស្រវល់ហើយគាត់ក៏បានបញ្ជូនយុវជននោះឲ្យទៅត្រឡប់ធ្វើការងារទៅតាម scope របស់ខ្លួនវិញចឹងទៅយប់នោះនៅពេលដែលទូរថភ្លើងត្រូវបានភ្ជាប់ជាមួយនឹងរថភ្លើងរត់យ៉ាងពេញលេញរួចហើយដើម្បីត្រឡប់ទៅកាន់ទីក្រុងញូវយ៉កវិញយុវជនម្នាក់ដែលជាអ្នកកត់ត្រាទូរលេខនោះក៏បានទៅជាមួយដែរគេទទួលការដាក់បញ្ចូលឲ្យទៅធ្វើការនៅទីក្រុងញូវយ៉កទៅតាមសំណើរបស់ Charles Schwab ឲ្យធ្វើទៅជាជំនួយការរបស់អ្នកមានដែលមានឥទ្ធិពលទៅលើវិស័យដៃថែតាមទីផងអ្នកកំឡោះដែលជាបុគ្គលិកម្នាក់នោះគឺមានឈ្មោះថា William គេធ្វើការឲ្យ Schwab អស់រយៈពេលរហូតទៅដល់ជាច្រើនឆ្នាំដែលបានទទួលឱកាសប្រម៉ូតឡើងតំណែងជាបន្តបន្ទាប់ដោយមានការទៀមទាត់តតែសោះពីសម័យខ្លួនត្បិតឆាល់ឆ្វាប់គេមើលឃើញថាបុគ្គលម្នាក់នេះគឺមានសក្តានុពលមែនទែន
នៅក្នុងការអភិវឌ្ឍចិត្តគំនិតក៏ដូចជាសក្តានុពលនៅក្នុងចំណោមបុគ្គលិករបស់គាត់វាមើលទៅហាក់ដូចជារឿងចម្លែកដែលត្រង់ថាគ្រាន់តែយើងបន្ថែមលើសពីកម្រិតបច្ចុប្បន្នរបស់ខ្លួនបើអ្នកកំពុងតែឈរនៅក្នុងវិស័យសេវាកម្មលក់អីផ្សេងៗអ្នកគ្រាន់តែបន្ថែមបន្តិចលើសពីអ្វីដែលអតិថិជនចង់បានវាគឺជារឿងមួយដែលចាប់ចិត្តមែនទែនដែលផ្ដល់ឱកាសឲ្យមនុស្សសេវាបកមកត្រឡប់អ្នកវិញត្បិតគេឃើញអំពីការយកចិត្តទុកដាក់អំពីជំហររបស់អ្នកនោះឯងហើយវាគឺបានផលមែនទែនទៅតាមករណីសិក្សាដែលយើងបានលើកមកប៉ុន្មាននេះឯងហើយទីបំផុតវិលៀមគេមានឱកាសល្អៗជាច្រើននៅក្នុងជីវិតដែលធ្វើគេបានអភិវឌ្ឍខ្លួនដោយសារតែទឹកចិត្តចេះជាឆ្អើទឹកចិត្តចេះចែករំលែកនឹងការស្វែងយល់ពីមនុស្សនៅជុំវិញខ្លួនឯងហើយជំនឿជាខាងក្រោយគេក៏បានតែងតាំងឲ្យធ្វើជាប្រធាននិងជាអ្នកកាន់ការភិហ៊ុនធំនៅក្នុងក្រុមហ៊ុនដ៏ធំនៅក្នុងសហរដ្ឋអាមេរិកដែលយើងស្គាល់ថាជាក្រុមហ៊ុនបែកថែមនោះឯងរឿងនេះវាគឺជាទឹកតាំងមួយដែលបង្ហាញឲ្យឃើញថាអ្វីដែលកើតឡើងនិងរបស់អ្វីដែលកំពុងតែកើតឡើងជាច្រើនឆ្នាំមកហើយនេះគឺដោយសារតែយើងធ្វើអ្វីមួយត្រូវចាំថាអ្វីដែលជួយឲ្យយើងបានមកឈរជើងនៅក្នុងទីនេះគឺវាមិនអាចរុញយើងទៅបានឆ្ងាយជាងនឹងទេមានន័យថាបើយើងចង់អភិវឌ្ឍខ្លួនបន្ថែមធ្វើខ្លួនឯងឲ្យរីកចម្រើនបន្ថែមទៀតគឺយើងត្រូវតែអភិវឌ្ឍខ្លួនលើសពីកម្រិតបច្ចុប្បន្នរបស់យើងនេះឯងការអភិវឌ្ឍខ្លួនបន្ថែមនេះគឺវាមិនមានដែនកំណត់ថាធ្វើប៉ុណ្ណាធ្វើប៉ុណ្ណីទេហើយប្រាក់ចំណូលដែលអ្នកទទួលបានក៏មិនមានដែនកំណត់ដូចគ្នាដែរក៏ប៉ុន្តែអ្វីដែលយើងដឹងនោះគឺយើងទទួលបានផលប្រយោជន៍យ៉ាងច្រើនពីទឹកចិត្តឈឺឆ្អាលពីការអភិវឌ្ឍនៃចិត្តគំនិតរបស់យើងឲ្យកាន់តែប្រសើរនោះករណីមួយទៀតកាលពីជាងមួយទសវត្សរ៍មុនមានយុវជនដែលជាអ្នកធ្វើការនៅក្នុងផ្នែកលក់ម្នាក់ Sell Indoor បានធ្វើការនៅក្នុងហាងវែងមួយដែលសង្កេតឃើញថាហាងរបស់ខ្លួនមានទំនិញហួសសម័យដែលលក់មិនចេញទើបនៅពេលទំនេរគេក៏បានដាក់តុកមួយអង្គុយជំរឿនទំនិញថាតើទំនិញណាដែលមានប្រជាប្រិយភាពខ្លាំងទំនិញណាដែលលក់មិនសូវដាច់មកដាក់លើតុកហើយក៏បានសរសេរបញ្ចុះតម្លៃ10សេននៅក្នុងមួយមុខទំនិញដែលយើងហៅថា promotion ទាំងរូបគេនិងសូម្បីតែតែកែហាងក៏នាំគ្នានឹកឆ្ងល់ដែរព្រោះទំនិញទាំងនោះលក់ដាច់វាយប្រៀបដូចជាទំនិញជាជាអញ្ចឹងបទពិសោធន៍នេះគឺវាធ្វើឲ្យយើងនឹកឃើញទៅដល់បែបធ្វើ promotionនៅ Chain Store យុវជនដែលបានបំផុសគំនិតនេះគេថាបន្ថែមនៅការគិតលើសពីកម្រិតបច្ចុប្បន្នរបស់ខ្លួនគឺ Frank W. Volvert គំនិតនេះឯងបានផ្ដល់នូវលៀបសំណាងដល់ Volvert ជាខ្លាំងដែលគិតជាទឹកលុយជាង50លានដុល្លារឯណោះគំនិតដូចគ្នានេះក៏បានធ្វើអ្នកដតីខ្លាចទៅជាបុគ្គលស្ដុកស្ដំជាច្រើនដែរត្បិតវាមាន model របស់វាមួយមួយហើយការប្រប្រាស់នៅគំនិតនេះទៀតសោតគឺជាមូលដ្ឋានគ្រឹះដ៏សំខាន់ជាមួយនឹងវិស័យលក់រាយនៅសហរដ្ឋអាមេរិកដែលធ្វើឲ្យវិស័យនេះកាន់តែទទួលបានផលកម្រៃច្រើនមែនទែនមែនទែនទៅតាមការសិក្សាគេបានបញ្ជាក់ថាគ្មានណាប្រាប់ W Volvert ឲ្យទទួលបានសិទ្ធិនៅក្នុងការចាប់ផ្ដើមធ្វើអ្វីខ្លួនឲ្យកាន់តែពិសេសពិសេសទេក៏ប៉ុន្តែគឺវាកើតចេញពីសុឆន្ទៈរបស់គេនៅក្នុងការធ្វើអ្វីអ្វីឲ្យល្អបំផុតនេះវាគឺជាទម្លាប់មួយដែលហៅថាទម្លាប់អភិវឌ្ឍខ្លួនទម្លាប់អភិវឌ្ឍគំនិតទម្លាប់គិតឲ្យច្រើនប្រសើរជាងមិនបានគិត
បើទោះបីជាគិតខុសក៏ខុសទៅចុះប៉ុន្តែសំខាន់យើងបានគិតប្រសើរជាងអត់បានគិតអីសោះវានាំភាពអន្តរាយដល់ខ្លួនឯងទៅវិញទេនេះគេហៅថាការចាប់ផ្ដើមធ្វើការដើម្បីបង្កើតភាពស្ដុកស្ដម្ភឲ្យខ្លួនឯងយ៉ាងឆាប់រហ័សយ៉ាងលឿនប្រៀបដូចជាចង្គៀងអាឡាដាំងអញ្ចឹងដែលវាជាជំនួយឲ្យយើងចង់បានអីតាមក្តីប្រាថ្នាត្បិតយើងបានរៀបក្រុងការនៅផ្នែកគណិតគិតដល់ខ្លួនឯងហើយនេះយើងគ្រាន់តែចង់សរុបគណិតថាបុគ្គលដែលមានចិត្តគណិតនៅក្នុងការអភិវឌ្ឍខ្លួនឲ្យប្រសើរឡើងសូម្បីតែ 1% នៅក្នុងមួយថ្ងៃកន្លះភាគរយក៏បានដែរឲ្យតែយើងតាំងចិត្តថាថ្ងៃនេះយើងត្រូវតែរីកចម្រើនជាងថ្ងៃម្សិលមិញបើសិនជាគេជាធុរជនគេជាវិនិយោគិនគេគឺជាម្ចាស់ធុរកិច្ចឬក៏ជាបុគ្គលិកក៏ដោយចុះគេក៏នឹងរីកចម្រើនទៅតាមផ្នែករបស់គេរៀងៗខ្លួនអ្វីដែលខ្ញុំបានបរិយាយល្បាក់ចិត្ត20នាទីម្ដងថ្ងៃនេះខ្ញុំចង់មានន័យថាវាគឺជាសារមួយដែលជាការដាស់តឿនទៅដល់លោកអ្នកថាការអភិវឌ្ឍនៃចិត្តគំនិតតេតិនតនឹងការបន្ថែមលើពីកម្រិតបច្ចុប្បន្នរបស់ខ្លួនគឺវាទទួលបានផលតបស្នងច្រើនមែនទែនវាគឺជាឥទ្ធិពលដែលមានចំពោះអ្នកនិងមនុស្សដែលនៅជុំវិញប្រយោជន៍ដ៏ធំធេងពីការអនុវត្តនូវទម្លាប់នេះនៅក្នុងផ្នែកដែលរួមទៅគឺវាពំបានតម្រង់រោគអ្នកដែលបានទទួលសេវាកម្មទេតែវាតម្រង់រោគអ្នកដែលផ្ដល់សេវាកម្មទៅវិញទេដូចខ្ញុំបានលើកឧទាហរណ៍ពីយើងជាបុគ្គលិកដែលផ្ដល់សេវាកម្មយើងព្យាយាមបំពេញទួនាទីរបស់ខ្លួនឲ្យអស់សក្តានុពលបន្ថែមលើសពីអ្វីដែលភ្ញៀវត្រូវការនោះភ្ញៀវក៏នឹងបាក់ចិត្តមកម្ដងហើយគាត់នឹងមកម្ដងទៀតជាមិនខានហើយគាត់កាន់តែមានជំនឿទុកចិត្តមកលើយើងយើងក៏ផ្ដល់នូវភាពស្វាហាប់ជំនឿជឿជាក់ទៅលើ product ទៅលើសេវីរបស់ខ្លួនកាន់តែខ្លាំងឡើងខ្លាំងឡើងទៅតាមនោះដែរនេះគឺជារឿងមួយដែលធ្វើឲ្យយើងកើនធម៌ពលនេះបើយើងទៅតាមសម្ដីរបស់ Emerson បើយើងជាបុគ្គលិកគេចាត់ទុកថាអ្វីដែលយើងធ្វើបែបនេះឈ្មោះថាគឺជាការដាំក្របពុជស្ដុកស្ដំនៅកន្លែងធ្វើការរបស់យើងហើយហើយអ្នកទាំងគ្នាក៏ប្រហែលជាឆ្ងល់ហើយថាធ្វើការម៉ោងដូចគ្នានៅក្រុមហ៊ុនតែមួយតែមិនមួយបានប្រាក់ខែច្រើនមួយបានប្រាក់ខែតិចអ្នកប្រហែលជាធ្លាប់ឮពាក្យមួយដែលព្រឹទ្ធាចារ្យជីមរុនក៏បាននិយាយឲ្យថាចូលរៀនធ្វើការលើខ្លួនឯងឲ្យខ្លាំងជាងធ្វើការឯគេនៅខណៈពេលអ្នកធ្វើការឯគេដើម្បីទទួលបានប្រាក់បៀវត្សអ្នកក៏ឈ្មោះថាកំពុងតែធ្វើការឲ្យខ្លួនឯងដូចគ្នាបុគ្គលិកលក្ខណៈរបស់អ្នកគឺវាមានឥទ្ធិពលដែលផ្ទាល់ទៅលើអ្វីៗដែលអ្នកទទួលបានឬក៏និយាយនៅក្នុងន័យម្យ៉ាងទៀតថារបបភាគច្រើនដែលអ្នកមាននាពេលសប្តាហ៍ថ្ងៃនេះគឺត្រូវបានស្រូបទាញដោយសារតែបុគ្គលិកលក្ខណៈរបស់អ្នកនឹងឯងរបស់គ្រប់យ៉ាងដែលអ្នកមានសប្តាហ៍ថ្ងៃនេះគឺត្រូវបានស្រូបទាញដោយសារតែបុគ្គលិកលក្ខណៈរបស់អ្នកនោះឯងវាគឺជាសេចក្តីពិតមួយដែលថាបើចង់បានច្រើនជាងអ្វីដែលអ្នកកំពុងតែមានចូលធ្វើខ្លួនឯងឲ្យធំជាងនេះនេះគ្រាន់តែជាចំណុចដែលអ្នកគួរតែផ្ដោតអារម្មណ៍ឲ្យខ្លាំងបំផុតបើដូច្នេះទេអ្នកប្រហែលជាធ្លាក់ខ្លួនត្រមរស់នៅក្នុងសេចក្តីពិតមួយទៀតដែលថាបើមិនផ្លាស់ប្ដូរបច្ចុប្បន្នភាពរបស់អ្នកចេញនៅពេលនេះទេអ្នកនឹងទទួលបានផលបែបនេះជារៀងរហូតទៅហើយដូច្នេះហើយបានជាពាក្យមួយទៀតគេនិយាយថាវាពិបាកដែរដើម្បីរក្សាទ្រព្យដែលរកបានដោយងាយៗដោយមិនបានឆ្លងកាត់នៃការអភិវឌ្ឍខ្លួនឯងឲ្យល្អប្រសើរនោះ